កម្ពុជាមិនមានប្រប្រាស់មីនប្រឆាំងមនុស្សចាប់តាំងពីបានចូលជារដ្ឋភាគីនៃអនុសញ្ញាអូតាវ៉ាកម្ពុជាស្វាគមន៍កំណត់កូនផ្សោតថ្មីទី8នៅអន្លង់កម្ពីខេត្តក្រចេះនៅពេលនេះនាងខ្ញុំសូមជូនព័ត៌មានពិស្ដាអាជ្ញាធរកម្ពុជាគ្រប់គ្រងសកម្មភាពកម្ចាត់មីននិងសង្គ្រោះជនពិការដោយសារមីនអាជ្ញាធរមីនប្រកាសច្រានចោលដាច់ខាតចំពោះការលើកឡើងរបស់រដ្ឋមន្ត្រីការបរទេសថៃដែលចុះផ្សាយក្នុងសារព័ត៌មាននិគីអាស៊ីកាលពីថ្ងៃទី1ខែធ្នូឆ្នាំ2025ដោយចោទប្រកាន់ថាកម្ពុជាបានដាក់មីនថ្មីនៅតាមបណ្ដោយព្រំដែននិងទាមទារឲ្យប្រើប្រាស់វិធានការក្រោមមាត្រា8នៃអនុសញ្ញាហាម5ការប្រើប្រាស់មីនប្រឆាំងមនុស្សអនុសញ្ញាអូតាវ៉ាឆ្លើយតបទៅនឹងអត្ថបទសារព័ត៌មានខាងលើអាជ្ញាធរមីនបានបញ្ជាក់ថាកម្ពុជាមិនមានប្រើប្រាស់មីនប្រឆាំងមនុស្សចាប់តាំងពីបានចូលជារដ្ឋភាគីនៃអនុសញ្ញាអូតាវ៉ារយៈពេលជាង30ឆ្នាំកន្លងមកនេះកម្ពុជាមិនមានប្រើប្រាស់មីនហើយកងកម្លាំងយោធារបស់កម្ពុជាបានអនុវត្តយ៉ាងម៉ឺងម៉ាត់តាមបទបញ្ជារាជរដ្ឋាភិបាលនិងកាតព្វកិច្ចអន្តរជាតិនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានអាជ្ញាធរមីនចុះថ្ងៃទី3ខែធ្នូឆ្នាំ2025សេចក្តីប្រកាសព័ត៌មានដដែលបានបញ្ជាក់ថាកម្ពុជាមិនមានបទបញ្ជាឬការអនុញ្ញាតណាដែលអនុញ្ញាតឲ្យប្រើប្រាស់មីនហើយកម្ពុជាបានប្រកាន់ខ្ជាប់នៅគោលការណ៍ដំណាភិបនិងកិច្ចសហប្រតិបត្តិការនិងបានបង្កើនកិច្ចខិតខំប្រឹងប្រែងក្នុងសកម្មភាពកម្ចាត់មីនដែលជាសក្ខីភាពនៃការបដិញ្ញាចិត្តចំពោះអនុសញ្ញាអូតាវ៉ាផ្ទៃដីមានមីននៅតាមតំបន់ព្រំដែនគឺជាកេរដំណែលបន្សល់ទុកពីសង្គ្រាមរវាងតួអង្គជាច្រើនពីទសវត្សរ៍ឆ្នាំ1970ដល់ឆ្នាំ1990តាមអាជ្ញាធរមីនថៃតែងធ្វើសកម្មភាពបោះសម្អាតមីននិងសកម្មភាពផ្សេងៗដោយឯកតោភាគីនៅតាមបណ្ដោយព្រំដែនដោយគ្មានការសម្របសម្រួលគ្មានដំណាភិបហើយមិនគោរពតាមយន្តការដែលមានស្រាប់ទង្វើបែបនេះប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់កិច្ចខិតខំប្រឹងប្រែងរួមគ្នានិងផ្ទុយទៅនឹងស្មារតីមនុស្សធម៌និងសហប្រតិបត្តិការរបស់អនុសញ្ញាអូតាវ៉ាសកម្មភាពមានមនុស្សធម៌ត្រូវតែអនុវត្តប្រកបដោយវិជ្ជាជីវៈអព្យាក្រឹតភាពនិងការគោរពគ្នាទៅវិញទៅមកមិនមែនជាសកម្មភាពឯកតោភាគីឬដើម្បីបម្រើគោលបំណងនយោបាយឡើយប្រិមត្តទស្សនិកជនជាទីមេត្រីដោយឡែកកូនផ្សោតដែលទើបកើតថ្មីមួយក្បាលត្រូវបានក្រុមអ្នកស្រាវជ្រាវនិងល្បាតនៃរដ្ឋបាលជលផលនិងអង្គការ WWF កម្ពុជាបានប្រទះឃើញនៅវេលាម៉ោង 15:40 នាទីរសៀលនៅថ្ងៃទី1ខែធ្នូឆ្នាំ2025នៅតំបន់អន្លង់ផ្សោតកម្ពីភូមិកម្ពីឃុំសំបុកស្រុកចិត្តបុរីខេត្តក្រចេះក្រុមអ្នកស្រាវជ្រាវបានបញ្ជាក់ថាកូនផ្សោតថ្មីទី8នេះមានអាយុប្រហែល1ថ្ងៃមានសុខភាពល្អនិងកំពុងបណ្ដើរដោយមេដែលមានលេខកូដសម្គាល់138រួមជាមួយក្រុមសត្វផ្សោតធំៗចំនួន4ក្បាលផ្សេងទៀតគួរបញ្ជាក់ថាឆ្នាំ2025គឺជាឆ្នាំនៃកំណត់ត្រាប្រវត្តិសាស្ត្រជាលើកទី1របស់កម្ពុជាដែលពុំមានករណីសត្វផ្សោតស្លាប់រយៈពេលពេញ1ឆ្នាំនិង18ថ្ងៃពលគិតចាប់ពីថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2024ដល់ថ្ងៃទី1ខែធ្នូឆ្នាំ2025តាមរយៈកូនផ្សោតដែលកើតថ្មីនេះទៀតសោតចំនួនសត្វផ្សោតទន្លេមេគង្គដែលជារតនសម្បត្តិរបស់ជាតិមានចំនួនសរុបកើនដល់112ក្បាលក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសូមថ្លែងអំណរគុណចំពោះបងប្អូនឆ្មាំទន្លេអាជ្ញាធរមូលដ្ឋាននិងប្រជាពលរដ្ឋដែលបានចូលរួមថែរក្សានិងការពារធនធានជលផលដ៏មានតម្លៃមិនអាចកាត់ថ្លៃបានទន្ទឹមនឹងនេះប្រសិនបងប្អូនជាប្រជានេសាទបានប្រទះឃើញសត្វផ្សោតពិសេសកូនផ្សោតសូមផ្ដល់ព័ត៌មានមកសមត្ថកិច្ចជលផលដែលមានលេខទូរស័ព្ទ012 897 943 011 355 883 099 791 919 092 918 144និង017 818 382នាងខ្ញុំតារីពីព័ត៌មានខ្លីៗនៃវិទ្យុជាតិខេត្តកណ្ដាល